នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអូបងខ្ញុំគាត់កាត់អីមែនបងគេគាត់ស្លាប់បាត់ហើយគាត់ស្លាប់បាត់ហើយអូនអត់ទេបងឯងក៏ហៅខ្ញុំខ្ញុំមិនជឿទេបងខ្ញុំមិនតន់ស្លាប់ទេអត់ទេបងឯងក៏ហៅខ្ញុំមីងបងខ្ញុំគាត់ណែណាមីងបងខ្ញុំគាត់កាត់អីបងស្រីមីងបងខ្ញុំគាត់ណែណាបងស្រីបងខ្ញុំណែណាបងខ្ញុំណែណាបងបងណែណាបងបងក៏ស្លាប់ហើយអូនអត់ទេបងខ្ញុំណែណាបងខ្ញុំណែណាបងស្រីឈប់យំទៅចាំបងនាំប្អូនទៅជួបពុកណាអត់ទេគុំជុំអីគុំជុំអីណាបងខ្ញុំមិនតន់ស្លាប់ទេបងឯងក៏ហៅខ្ញុំបងខ្ញុំណែណាខ្ញុំនៅចាំពុកខ្ញុំចាប់ពីថ្ងៃនេះទៅបងនឹងមើលថែប្អូនណាយើងគឺជាបងប្អូនយើងគ្នាអូនអត់ទេខ្ញុំនៅចាំគុំជុំអីណាអូនគុំជុំអីបងបងឯងបងបងណែណាបងមកជួយខ្ញុំទៅផងបងណែណាបងជួយជុំទៅណាអូនណែណាគេធ្វើអីបងខ្ញុំខ្ញុំអង្គុយចាំបងបងសន្យាជាមួយខ្ញុំថាមិនខ្លាចបងយកខ្ញុំទៅផងបងឯងបងអូនជួយជុំទៅអត់ទេគេក៏សាប់ហើយជួយខ្ញុំទៅជួយពុកខ្ញុំភ្លាមទៅបងជួយខ្ញុំទៅជួយពុកខ្ញុំភ្លាមទៅចាំបងណោអូនទៅណាចាំបងណោទៅជួយពុកពុកអើយបងពុកណែណាអូនស្រីពុកសន្យាជាមួយខ្ញុំថាមិនខ្លាចបងជុំជុំទៅខ្ញុំអើយបងអូនស្រីគុំជុំអីណាជួយខ្ញុំទៅជួយពុកបងបងជួយខ្ញុំទៅជួយពុកជួយជីបងប្អូនគ្នាគុំជុំអីណាជួយខ្ញុំទៅជួយពុកជុំជុំទៅខ្ញុំខ្ញុំបងជុំជុំទៅជុំជុំទៅជុំជុំទៅខ្មួយជួយខ្ញុំទៅជួយពុកខ្ញុំពុកអើយបងបងណែណាខ្ញុំចង់ជួយពុកខ្ញុំពុកអើយបងខ្ញុំជុំនៅខ្មួយណាកុំជួយអត់ទេមីជួយខ្ញុំទៅជួយពុកខ្ញុំពុកខ្ញុំមិនទាន់ស្លាប់ទេណែណាធ្វើអីគាត់មិញនឹងមើលថែក្មួយឈប់យំទៅក្មួយបងអើយបងឈប់យំទៅណាក្មួយអត់ទេមីងជូនខ្ញុំទៅជួបពុកខ្ញុំទៅពុកខ្ញុំក៏នៅឯណាបងសិនវេលីអាចត្រូលប់វិញបានខ្ញុំចង់ខ្លាយជាក្មេងម្នាក់កាលពីមុនចង់នៅក្បែរចង់សំលឹងចង់នៅជិតលោកពុកជីវិត